េពួកយើងដើរលេងដើរមើលទេសភាពថតរូបថតអីនៅ Terminal 3នឹងរួចរាល់ហើយឥឡូវនេះជិះ Sky Train ទៅ Terminal 2វិញហើយដើម្បីទៅថតលេងនៅមើលម្ដុំខាង Terminal 2ហើយទៅបានទៅ Security Check ទៅហើយចាំទៅហូកេតណោះណោះពូណោះអត់ឆាដូចគេឆ្ងាញ់ដូចនឹងគេទេមានដូចនឹងគេអូខេតែអ៊ំមើលទៅអ៊ំថាគេតែអឺអឺហើយមិនកំប្រុងផឹកតិចអ៊ំអ៊ំលេទឹកមាត់ឡើយបាទអ៊ំមើលគាត់ទៅដាក់អស់ហ្នឹងអូខេឥឡូវនេះពួកយើងជិះ Sky Train មកដល់ Terminal 2វិញហើយទិញកាហ្វេញ៉ាំមកកែវសិនកាហ្វេឆ្ងាញ់ទៀតហើយបងប្អូនទាំងអស់គ្នាគ្រីមីគ្រីមីឥឡូវដូចថាអញ្ចឹងពួកយើងដើរទៅថតរូបលេងនៅពីមុខកន្លែង 3D រូបទឹកធ្លាក់ហ្នឹងណាកន្លែងហ្នឹងក៏គេថតដាក់ក្នុងផ្សាយពាណិជ្ជកម្មច្រើនដែរហើយដល់ហើយ departure នៅកន្លែងនេះហើយពួកយើងចូលទៅ security check ឯណាណូដល់ហួរកន្លែង departure នេះតិចសិនແລ້ວເອົາເອ airport ນະສິງກະໂປນະສະອາດຄົບກະໄລສະອາດຄົບຊົງໃຫ້ສະອາດທັງຂ້າງສະອາດທັງກ rau terminal 1 terminal 2 3 4ສະອາດທັງອໍໃຫ້ສູລະ connecting ຂອງគេນັ້ນຍັງຊິ sky train ປີ terminal 1 ទៅ terminal 1ສູແມ່ນແຕ່ເນາະຫູໂຕຢູ່ຕຶກຖ្លຽຈັ່ງໃຫ້ຍັງຊໍເນື້ອປີຄົມນັ້ນໂຕຖອດຮູບໂຕດ້ວຍຍັງຊໍເນື້ອປີຄົມຕຶກຖ្លຽນັ້ນຈັ່ງcái thứ nè lôi vậy hay cái thơ miên sờ lên chanh mau tiết á đây sờ lên tật chúa thẻ chắc nó bông bồ đằng óc nìa lư ấy nè sao ta kêu một cái thơ đó đi taហើយបើនៅខាងនោះវិញផ្កាឈូករត់អំបិលទៀតណ៎ឃើញទេឃើញទេណ៎ផ្កាឈូករត់ហ្នឹងវិលជិលជុំវិញโอเคបងប្អូនទាំងអស់គ្នាឥឡូវនេះពួកយើងចូលមកដល់ក្នុង Terminal 2ហើយឥឡូវនេះ gate ពួកយើងចេញហើយគឺនៅ gate S59 ខ្ញុំដើរលេងមើលហើយបែរបានដូចទៅរដងនៅក្នុង airport នេះសិនហើយទៅហេសេងគាត់ដើរទៅអង្គុយចាំខ្ញុំមុននៅពីមុខគេតែខ្ញុំអត់ចេះអង្គុយចាំមកកន្លែងទេដើរលេងមើលគេមើលឯងមើលឯបែរមើលឯបានព្រោះហេសេងគាត់ទៅចិត្តទេគាត់ទៅអង្គុយចាំខ្ញុំនៅពីមុខគេតែduty free កន្លែងនេះលោកសែលោកអីថាទៅខ្ញុំគ្រាន់តែដើរមើលទេអត់ទិញអីទេពួកអីចាំពេលយើងត្រឡប់មកវិញយើងគង់តែចុះមកដូរប៉ាល់ហោះនឹងត្រឡប់ទៅស្វីសវិញដែរចឹងហើយចាំពេលត្រឡប់ទៅស្វីសវិញចាំទិញឲ្យបានណានេះគ្រាន់ដើរមើលលេងអូឡើយនេះដើរមកដល់កន្លែង
អាងចំថៃដែលពួកយើងឆ្នាំនេះយើងទៅស្រុកខ្មែរមកចូលថតលីដែរនោះទៅថៃហើយទៅមានកញ្ចក់មួយយើងដើរនៅពីលើក្នុងបានហ្នឹងមកនេះធម្មជាតិហ្មងហ្នឹងគេឥឡូវនេះដល់ម៉ោង boarding ពីសិង្ហបុរីទៅបាលីហើយលើកនេះអត់មានយឺតយ៉ាវអីទេទោះបីជាយឺតក៏មាន problem ដែរដឹងទៅដល់បាលីហើយមិនទាន់ 100% ទេតែមកដល់នេះហើយគឺប្រហែលជា 70-80% ហើយបុលសិង្ហបុរី airline ហ្នឹងទៅបាលីមួយថ្ងៃគេខុសនឹង 4-5 ជើងហ៎ក៏ប៉ុន្តែនឹងពេញអស់ហើយថ្ងៃហ្នឹងសល់តែជើងចុងក្រោយគេថ្ងៃហ្នឹងដូចម៉ោង5ហ្នឹងដូចជើងទី4ណានៅសល់មួយជើងទៀតរៀងយកជើងហ្នឹងទៀតហើយមនុស្សទៅបាលីច្រើនណាស់អញ្ចឹងហើយវល់ពេលផឹកមិញហ្មងជើងហ្នឹងពេញទាំងអស់អញ្ចឹងហើយបានយើងសល់ពេលមួយថ្ងៃដល់លីនៅសិង្ហបុរីហ្នឹងប៉ាំប៉ាំម៉ៃសំខាន់គេប៉ំប៉ំហ្នឹងចុះពីលើចុះពីលើប៉ះវិញតិចតិចដូចដូចអីនៅសាន់តូរីនេះអឺអស់នៅម៉ោងទៀតហើយឥឡូវនេះយើងកំប៉ះហ្នឹងយើងមានបញ្ហាបន្តិចបន្តួចមិនបន្តិចបន្តួចខ្លាំងណាស់ណាយដំបងគេថាបន្តិចបន្តួចហើយគួយចាំផ្លែគួយចាំហើយកន្លះម៉ោងណាអូវាមេឃមេឃអង្កត់ឯនោះអត់ស្អាតមានភ្លើងអត់មានពន្លឺឯងមកចុះកប៉ះអស់មកចុះបានឯងចឹងត្រឡប់មកផ្ទះវិញទៅមានអីដេកនៅអូនតែនៅស៊ីកូមួយយប់ទៀតតែមានបានគួយចិត្តគ្នាទីថាយកបានគួយចប់គ្នាហេសិងទៅគួយចិត្តស្រីប្រាំងស្រីស្អាតពីរនាក់អានោះតែមានគួយចិត្តស្រីស្អាតហើយតែយើងមិនឆ្ងាយពីគ្នាទេគ្រាន់តែថានៅចន្លោះផ្លូវដើរនេះគាត់ខាងស្ដាំខ្ញុំខាងឆ្វេងឥឡូវនេះពួកយើងចុះមកដល់ airport នៅបាលីដោយសុវត្ថិភាពហើយដល់ហើយដល់ជំរំបាលីណាគីមែនដល់ជំរំបាលីណាគីមែនសិលាដារ៉ាឡើយបានជាសង្កសីយំសិសីយើវិសេទៅតាមទៅបាលីចុះមកដល់ប៉ាល់ហោះវាប៉ាហោះនៅបាលីហើយអូទីងងងគេណាស់នេះអូហូបផលមានណាមនុស្សច្រើនដល់អីតាអត់ដំណើរអីស៊ីគេហូលទួគេអូខេបងប្អូនទាំងអស់គ្នាឥឡូវនេះពួកយើងចេញពីក្នុងមកហើយ immigration ហូលវល់អស់ហើយយាយរួមទៅពួកយើងធ្វើអនឡាញហើយមកពីផ្ទះទាំងអស់គ្រប់មុខចឹងវាលឿនពួកអីមិញហ្នឹងគាត់ដំណើរតាមងជួឈរធ្វើអាវីសា on arrival ហើយនឹងបំពេញបែបបត់លក្ខន្តិកៈចូលនៅក្នុង 60% ហ្នឹងអូទៅកន្លែងហ្នឹងហ្នឹងចាំយកមួយទៅយើងទៅហើយដូចថាចឹងឯងបាន់យើងធ្វើហើយចឹងទៅវាស្រួលយើង skip អនឡាញហ្នឹងបានយូរបានច្រើនណាស់ឥឡូវនេះមកចាំយកកាបូបโอเคឥឡូវនឹងដូចថាអញ្ចឹងមកឈរចាំយកបាលីហើយចេញទៅហើយ
អូខេបងប្អូនទាំងអស់គ្នាឥឡូវនេះពួកយើងយកបាលីពួកហួតអស់ហើយឥឡូវនេះចេញទៅក្រៅទៅហូមើលអ្នកដែលគេមកយកយើងពួកអីយើងបាន booking ឲ្យគេមកយកយើងពី airport ហ្នឹងទៅ hotel ណាពួកអីនៅបាលីនេះអត់មានជិះត្រាំជិះទៀភ្លើងអីចូលទៅក្នុង city បានទេគឺមានតែជិះតាក់ស៊ីហើយទៅយើង booking ឲ្យគេមកយកយើងឲ្យរួចហើយអីទេអូន airport នៅបាលីនៅខាងក្រៅហ្នឹងនៅខាងមុខនឹងសិតតែកន្លែងដែលគេមកចាំទទួលភ្ញៀវអញ្ចឹងណាសិតតែអ្នកសិតតែលើកឈ្មោះចាំមើលមើលអូឈ្មោះឈ្មោះយើងអូសិតអ្នកលើកឈ្មោះនៅមួយណាមួយណីទេអត់ទេយើងដើរហួសទៀតបងគឺឈ្មោះយើងហើយយើងផ្សេងលីមគេមិនគេប្រចាំយើងនេះតកងអ្នកមកយកយើងនឹងបានមកដល់នេះព្រាមនឹងក្តៅហើយមានអារម្មណ៍ធំខ្លាំងដូចនៅស្រុកខ្មែរទៀតដូចនឹកស្រុកខ្មែរយើងទៀតហើយហ្នឹងហើយមកពីគេមានវប្បធម៌សាសនាឯបានសរៀងសរៀងខ្មែរយើងពួកឯងសាសនាអាស៊ីសាសនាហិណ្ឌូហ្នឹងធំខ្លាំងធូបធំខ្លាំងអីនេះសារាចរពេលរាត្រីមិនរាត្រីយប់ហ៎ឥឡូវនេះម៉ោង9កន្លះយប់ហើយនៅបាលីមិញទៅកងឡាននេះគេជូនយើងមកទិញស៊ីមកាតដាក់ទូរស័ព្ទឲ្យទិញមកតិចហ្នឹងអស់30ដុល្លារបងប្អូនទាំងអស់គ្នាខ្ញុំមានអារម្មណ៍ថាដូចនៅស្រុកខ្មែរអញ្ចឹងណាផ្លូវគេឯងបានពេលយប់ណារឹកពណ៌អញ្ចឹងអញ្ចឹងហើយនឹងឃើញមានម៉ូតូបើកអីអញ្ចឹងអញ្ចឹងមានអារម្មណ៍ថានៅស្រុកខ្មែរអញ្ចឹងណាមកនេះស្នងចូលហើយ24 23បានមកដល់ហើយណាស់មកបានមកដល់ឡើងគេអូតា99 99.9999មកតាមថាវិញ99 99%ហ្នឹងហើយហ្នឹងហើយនេះពួកយើងមកដល់ឡូតាហើយបងប្អូនអរគុណ check in មួយមួយហើយនេះគេគេយក welcome drink ឲ្យយើងតាក់ដំណាក់អត់ផុតវិញទៀតស្អងបងប្អូនទាំងអស់គ្នាឥឡូវនេះពួកយើង check in មកដល់ក្នុងបន្ទប់ហើយឥឡូវនេះធ្វើ room tour ឲ្យបងប្អូនទាំងអស់គ្នាមើលបន្តិចសិនអានេះទ្វារបន្ទប់យើងគេចូលមកកន្លែងនេះគឺកន្លែងគេ corridor ផ្លូវគេដើរហ្នឹងហើយកន្លែងនេះកន្លែង lavabo លាងមុខដុសថ្មីអីហ្នឹងហើយកន្លែងនោះប្រគុណគេហើយកន្លែងនេះកន្លែងមួយទឹកហើយកន្លែងនេះមិញគេបើឲ្យមើលមានទូមានអីឆ្នាំងអ៊ុតឆ្នាំងអីទូ safe អីវ៉ាន់ហ្នឹងហើយដូចថាជាទូ safe គេ
កសែងអីគេវ៉ាន់ហ្នឹងកោធ្យាបាយម៉ាយោមួយណៃនេះមានខែគេមួយហ្នឹងឥឡូវនឹងថតមើលបយុយអត់ឃើញទេចាំពេលស្អែកព្រឹមឡើងចាំថតបយុយឲ្យបងប្អូនទាំងអស់គ្នាមើលពួកអីបន្ទប់របស់យើងកក់មកហ្នឹងអ្នកមានបាកុងពេញទៅខាងក្រៅនេះគួយលេងខាងក្រៅចេញមកលេងអញ្ចឹងហើយកន្លែងនេះមាន swimming pool ចង់ទៅមុជទឹកអីអញ្ចឹងណា pool គេនៅកន្លែងនោះធំស្អាតទៀតហ្នឹងសតអូតែរបស់គេបងប្អូនទាំងអស់គ្នាហើយកន្លែងខាងក្រោមនោះខាងហ្នឹងអាហារពេលផឹក buffet ហើយកន្លែងនេះកន្លែង lobby មុនហ្នឹងដែលពួកយើង check in ហ្នឹងនេះណៃស្អាតរបស់គេតាហើយកន្លែងនេះគេមានតុមានអីរៀបចំ welcome យើងហើយទឹកហើយនឹងតែកាហ្វេនេះនឹង free ជូនហើយនេះមានទូទឹកកកតែអត់មានអីក្នុងហ្នឹងទេមិនគេប្រាប់យើងចង់ពេញទឹកខ្លួនយើងមកដាក់ក្នុងហ្នឹងហើយខ្លះសៀវត្រជាក់អីចឹងណាអូខេបងប្អូនទាំងអស់គ្នានឹងហើយអញ្ចឹងតែប៉ុណ្្នឹងសិនទេថ្ងៃនេះអស់កម្លាំងហើយឥឡូវនេះយប់ម៉ោង10កន្លះហើយតហូរមួយទឹកដេកសិនស្អែកចាំយើងទៅដើរនៅជុំវិញម្ដុំម្ដុំនឹងសិនហើយទៅដេកឲ្យឆ្អែតដល់ណាដល់ណីអញ្ចឹងហើយចាំជួបគ្នាប្លុកស្អែកនៅក្នុងទីក្រុងបាលីដល់ហាពេលផឹកផឹកព្រលឹមឡើងមានអីបែបបានរីស្រងគេហើយនឹងអូតែគេនេះធំមកបងប្អូនទាំងអស់គ្នាមានកាទៀវមានព្រើទេតាមានសាច់គោណាបងថាមានសាច់គោអីមានតាដល់ហាពេលព្រឹកនៅប្រទេសអាស៊ីផាកូលឹមឡើងមិនក៏មានបាយឆាមីឆាដែរហើយមានកាទៀវទឹកទៀតមុននឹងមានព្រើចាំនេះទៀតចាំយកព្រើមួយចានគេមានជាមួយគ្រីខ្នៅបងហើយមហូបអាហារគេច្រើនណាស់ណែហើយអូតែនឹងមនុស្សច្រើនមែនតើមានសាច់គោដែរតាតើមានតើមានសាច់គោថាគេអត់ញ៉ាំសាច់គោសាសនាហិណ្ឌូមានសុកគោមានអីទេណាអត់មានសុកគោទេគឺព្រើសាច់គោនឹងកាទៀវនំនំសុបលកូដូចថាជិះមកអាស៊ីមិនក៏មានបាយឆាទីឆាញ៉ាំដែរកាទៀវមួយចានណាតែពងទាគេនោះពងទាគេឆ្ងាញ់អ่ะណាប់ឆ្ងាញ់មួយបាទ
ម៉ៃហើយគេខ្មែរយើងគេហៅផ្លែសាឡាក់ហ៎តែនៅស្រុកខ្មែរហ៎របស់ថៃរៀងស្រួយស្រួយនេះមូលមូលធំធំតែហូបគេណែដល់ហើយសាក់ទៅសាក់ក្នុងមុខទៅកន្លែងនេះកន្លែងគេអង្គុយបាអីវ៉ាន់ចង់ទៅអង្គុយផឹកបាផឹកកាហ្វេនៅកន្លែងនោះគយគន់មើលភូលកន្លែងនេះមិនភូលទេភូលនៅចំហៀងខាងនោះហ្នឹងហើយបើថាកន្លែងនេះគេមកអង្គុយហាថ្ងៃអីចឹងណោះទេសភាពគេភូលបាហ្នឹងហើយកន្លែងនេះភូលបាគេខ្ញុំដើរទៅថតឡើងស្វីមមីងភូលឲ្យបងប្អូនទាំងអស់គ្នាមើលសិនណោះລະអត់ចង់ទៅសមុទ្រមកមួយទឹកភូលក៏បានដែរអូមិនដឹងអីម្នាក់ម្នាក់អង្គុយហាថ្ងៃឯណោះនេះទស្សនភាពទេសភាពនៅជុំវិញអូតាហ្នឹងបងប្អូនទាំងអស់គ្នាដល់បន្ទប់របស់យើងដូចនៅខាងលើនោះមើលទៅឃើញមកភូលហ្នឹងជាន់ទី5លើគេហ៎មកមួយទឹកហ៎ប្រហែលចូលចិត្តមួយទឹកណោះព្រឹកព្រលឹមឡើងមកមួយទឹកណោះដល់ខាងក្រោយនោះទៀតណោះខាងមុខនោះ reception យកមិញពួកយើងមកដល់ពេលយប់អីមើលឃើញទេសភាពអីទេងឹតស្លុបឥឡូវផឹកព្រលឹមឡើងភ្លឺចែថតឲ្យឃើញទេសភាពស្អាតអូកន្លែងនេះថ្មីនឹងចោមច្រើនអូមើលហាមាត់ចង់ស៊ីអីទេអត់មានចំណីឲ្យស៊ីទេមិនឡើងមកទេGood morning អរុនសួស្តីមិត្តភក្តិបងប្អូនទាំងអស់គ្នាថ្ងៃនេះព្រឹកថ្ងៃទី1ហើយនៅបាលីថ្ងៃមុននឹងពួកយើងចុះសញ្ញាមហាពេលផឹករួចរាល់ហើយឥឡូវនេះឡើងមកលើបន្ទប់វិញហើយនិយាយរួមទៅអូតាគេនេះធំហើយនឹងកន្លែងញ៉ាំមហាពេលផឹកប៊ូហ្វេហ្នឹងច្រើនណាស់ហើយនឹងមនុស្សក៏ច្រើនទៀតមុនហ្នឹងខ្ញុំថតអត់សូវបានច្រើនទេហើយទៅក៏ថតអត់អស់ដែរពួកឯងមនុស្សច្រើនពេកយើងអត់ចង់ថតដោយគេដោយឯងហើយទៅជាប់ទៅគេទៅឯងអញ្ចឹងណាហើយថ្ងៃនេះផ្លានរបស់ពួកយើងយើងអត់ទៅដើរលេងនៅណាឆ្ងាយទេគឺយើងគ្រាន់តែទៅដើរនៅជិតហ្នឹងនៅក្នុងភូមិគេហ្នឹងនៅកន្លែងទីប្រជុំជនតំបន់ម្ដុំហ្នឹងអញ្ចឹងណាហើយនឹងអូតែរបស់យើងនេះគឺជិតសមុទ្រទេដើរពីនេះទៅប្រហែលជា200ម៉ែត្រដល់សមុទ្រហើយហើយទៅថ្ងៃហ្នឹងពួកយើងនិយាយទីទៀតទៅលេងសមុទ្រអានេះទេសភាពនៅពីមុខអូតែលបងប្អូនទាំងអស់គ្នាហើយនេះផ្លូវគេហ្នឹងនេះអូតែលគេផ្សេងនេះអូតែលពួកយើងស្នាក់នៅហ្នឹងហើយគេថានេះដើរផ្លូវត្រង់ស្ដូកនេះទៅដើរទៅមុខហ្នឹង200ម៉ែត្រដល់សមុទ្រតែមាត់សមុទ្រតែឥឡូវយើងដើរទៅភូមិគេទៅរោដូលុយដូអីសិននេះដើរទៅខាងឆ្វេងនេះទៅដើរមើលទេសភាពជិតហ្នឹងសិនដូចថាអញ្ចឹងយាយរួមទៅមកដល់បាលីទៅមានអារម្មណ៍ថាដូចនៅស្រុកខ្មែរអញ្ចឹងបងប្អូនទាំងអស់គ្នាហើយគេមានម៉ូតូជួលម៉ូតូអីអញ្ចឹងឃើញទេស្គូ2
ដូរលុយសិននេះអត្រាបដូរប្រាក់ US ដុល្លារ Thanks for me Yes ឃើញហីមើលផ្ទះគេបានដូចនៅស្រុកខ្មែរចឹងបងប្អូនទាំងអស់គ្នាហើយដូចថាចឹងធំខិនឯងបានដូចនៅស្រុកខ្មែរចឹងនេះផ្លូវគេជាទៀតអត់មានផ្លូវតាហ្នឹងតាមកអត់មានផ្លូវណាផងដែរនេះទៅចេះស្រុកតែមកនៅម្ដុំនេះគេហៅសេមិនយ៉ាក់ហឺតែនេះបានមើលទៅដូចតែស្រុកខ្មែរហ្នឹងដូចថាអញ្ចឹងហើយនេះផ្លូវនេះទីប្រជុំជនគេនោះទូរីសដើរទាំងវងទាំងវងហើយនៅនេះបងប្អូនទាំងអស់គ្នាមានម៉ូតូដប់ស្រុកខ្មែរអញ្ចឹងឃើញទេនេះនេះអ្នករត់ម៉ូតូដប់គេហ្នឹងអីយើងចង់ទៅណាមកណាចង់ជិះម៉ូតូដប់ទៅហើយគេដឹកទៅអីបានណាយើងដើរដែរយើងចេះមានម៉ូតូមកសួរយើងចង់ជិះម៉ូតូដប់វិញហើយនេះមានហាងអាវ Polo មួយផងនេះខាងឆ្វេងដៃមិនសិតតែលក់តែបាយបានកាបូបឯនេះខាងរបស់បានខ្លាំងខ្លាយណាទៅទៅសមុទ្រតែខ្ញុំទៅទៅសមុទ្រទៅមកទៅខ្ញុំមកឯងបងតាមទេស្ភយ៉ាប៊ីចសាមីយ៉ាក់បាលីជិតដល់សមុទ្រហើយនោះឃើញសមុទ្រពឹមពឹមហ្នឹងនៅខាងមុខហ្នឹងអូខេដល់ហើយដូចថាអញ្ចឹងបងប្អូនទាំងអស់គ្នានៅខាងមុខនោះសមុទ្រហ្នឹងសាមីយ៉ាក់បាលីប៊ីចអូខេឥឡូវនេះពួកយើងដើរមកដល់ហើយកន្លែងនេះគេហៅសាមីយ៉ាក់ប៊ីចបានថាសំបុកគេហ្នឹងឯងខ្សាច់គេអត់សូវសផងនេះពួកឯងខ្មៅខ្មៅហើយនៅនេះភិកច្រើនគេមក surfing ណានោះ surfing ហ៎មានកន្លែងគេពង្រៀនទៀតណានោះហ្នឹងឯងពីអូតែយើងមកវាចង់យើងចង់មកអង្គុយមាត់សមុទ្រចឹងយើងប្រាប់ខាងអូតែទៅគេមកគេថា reserve ឲ្យយើងហើយមកចង់ឲ្យយើងទុកកន្លែងឲ្យយើងចឹងណាដូចថាឆ្នេរវានៅច្រើនណាណោះមុំចូលទៅដល់សមុទ្រហ្នឹងមើលណោះសមុទ្រហ្នឹងសមុទ្រធំធំអញ្ចឹងអាហ្នឹងសម្រាប់ពួកអ្នក surfing ហ្នឹងហ៎ surfing ហ្នឹងលងវ៉ៃអត់ចេះហាទឹកផងតោះដល់តែមើលទេបងឥឡូវនេះ
ហើយនេះពួកយើងដើរលេងតាមឆ្នេរសមុទ្រតិចសិនតែថាទៅកន្លែងគេគេរៀបចំបានស្អាតណាបងប្អូនទាំងអស់គ្នាខាងនេះគេមានហាងគេលក់កាហ្វេលក់អីអញ្ចឹងមើលកយគុណទេសភាពមាត់សមុទ្រហើយនេះសម្រាប់គេអ្នកមកហាថ្ងៃមួយទឹកឯងបាទមេឃថ្ងៃនេះអត់សូវក្តៅទេបងប្អូនទាំងអស់គ្នា28ដឺក្រេទៅមានខ្យល់ហើយមើលអាឡោកធំអ្ហ៎អូយត្រូវប៉ាន់អ្នកសឺហ្វិនណាដូចតាមចេះចេះបាត់ដូចច្រៀងនៅស្រុកខ្មែរហ្នឹងណាណោះដូចអាវិហារដូចវត្តអីគេអញ្ចឹងពួកអីហ្នឹងហើយនៅឥណ្ឌូនេស៊ីហ្នឹងគឺគេមានសាសនាគេច្រើនណាស់ហើយជាពិសេសគេកាន់សាសនាខាងអីសាសនាហិណ្ឌូនោះអានេះពួកយើងដើរចូលមកឡើងក្នុងឆ្នេរនេះបន្តិចឲ្យត្រូវខ្សាច់អត់សូវបើកថ្ងៃចឹងប៉ុណ្្នឹងហើយល្មម28ដឺក្រេហើយមេឃរៀងស្ទុំតែមិនទាន់ដឹងទេឥឡូវនេះរៀងមានពពកហើយនោះទៀតអស់ពពកទៅចេញថ្ងៃក្តៅហើយដូចថាចឹងមកពួកអ្នកគ្នាខ្សាច់គេអត់សអទេរៀងខ្មៅខ្មៅហ្នឹងណាដើមអស់នេះបានមើលទៅដូចស្រៀងដើមសុកម៉ានេះគេហៅថាដើមឆាត់ហ្នឹងមែនបងណោះហើយមើលតូបមើលអីគេនឹកឃើញនោះស្រុកខ្មែរយើងហ្មងហ្នឹងហ៎នឹកឃើញកាលពីជំនាន់មុនកំពង់សោមអញ្ចឹងសម្បូរពួកអឺរ៉ុបពួកចមោះស្រួយហ្នឹងច្រើនមែនតើហ្មងឥឡូវនេះពួកយើងតាមកខាងលើវិញហើយហើយនៅនេះផឹកព្រលឹមឡើងឃើញគេដាក់សែនហីទៅគេដុតធូបរបៀបថាដូចយើងនៅស្រុកខ្មែរព្រលឹមឡើងយើងសែនម្ចាស់ទឹកម្ចាស់ដីសែនអីអញ្ចឹងណាអូតាគេប៉ុណ្ណាណីតើអូតានៅក្នុងមុនអ្នកធម្មរងនេះខាងក្រោយនេះបានសិតតាអូតាគេអូ
តែគេស្នាក់នៅនឹងចេញមកមកសមុទ្រមកនេះក្បាលនេះទៅទុយត្រីអីអូមិនបើថ្ងៃអីមិនទុកថាមិនទុកមកលើបើថ្ងៃចាស់តែគេនេះឃើញនៅពីមុខនឹងមកដើរចុះមកតាមមកផ្លែតដល់សមុទ្របាត់ហើយនេះបែរនេះមានដើកកេះជីតាហើយដែរនេះមានថៃអង្គុយផឹកកុកតែលទៀតហើយបែបបន្តាទៀតនៅម្ដុំនេះយប់ឡើងអូគេមកអង្គុយញ៉ាំអីពេញនឹងបើកភ្លើងបើកអីទៅពេលល្ងាចទៅឃើញស្អាតហើយអ៊ូអអស់ម្ដុំនឹងឡាននេះគឺមានអាគារមួយហើយទៅមានរូបសម្លាក់មួយនោះគេផ្សេងដល់រូបព្រះថោងមើលបងប្អូនទាំងអស់គ្នានៅសុកសុកភ្លៀងមេបើថ្ងៃតានេះឃើញព្រៀងតក់តក់មកហើយនេះមកដីតើមកហើយឥឡូវក្រាំងព្រៀងបើថ្ងៃវិញតែដីនៅសើមតិចតិចមកតែគេតែឈើlâu đường hai em ok bong bố thằng ốc nè lời này phụ dương đa tạo lòng mặt đòn ô tè bên nháy hot đó cái đau mình chơi bong bố thằng ốc nè hai đòn hộp liên chân tiết máu thật là hộp lời này phụ dương mà xảy ra nó ô tè thế xin cơ thà còn từ hai thằng nước swimming pool mình chơi từ hai thằng nước bọt sầm bọt á mưa từ sầm bọt bọt xa phòngហើយនៅកន្លែងអូតែលគេនេះបងប្អូនទាំងអស់គ្នាពេលយើងចេញម្ដងចូលម្ដងត្រូវដូច security check ចឹងព្រោះអីគេឲ្យមានសុវត្ថិភាពនៅក្នុងអូតែលនោះចេញម្ដងចូលម្ដងត្រូវ check កុំឲ្យយកវ៉ាន់គ្រោះថ្នាក់ណាចូលនេះកន្លែងអូតែលហ្នឹងសុខដល់ម្ដងអូតែលវិញហើយលើទៅហូរមួយទឹកនៅ pool វិញតោះទៅយកអោអូខេបងប្អូនទាំងអស់គ្នាហ្នឹងហើយឥឡូវដូចថាចឹងពួកយើងមកដល់អូតែលហើយឥឡូវនេះមករីឡាក់នៅ swimming pool ហែលទឹកលេងនៅ pool វិញនិយាយគាត់ថាគាត់អត់ចង់ទៅហែលទឹកនៅមាត់សមុទ្រទេពួកអីសមុទ្រគេមើលទៅអត់ទៅស្អាតផងហើយទៅសម្បូរតអ្នកគេលេងអា surfing ហ្នឹងហ្នឹងហើយថ្ងៃនេះពួកយើងអត់ទៅណាទេដូចថាអញ្ចឹងមករីឡាក់នៅ pool មួយថ្ងៃរបស់នាងហីហើយស្អែកប្រហែលជាអត់ទៅណាដែរពួកអីស្អែកហ្នឹងថ្ងៃបុណ្យធំថ្ងៃគេហៅបុណ្យសាសនាគេ Hindu ហ្នឹងណាហើយអញ្ចឹងហើយទៅណាមកណាបើយើងចូលទៅដើរលេងកន្លែងផ្សេងផ្សេងភាគច្រើនច្រើនតែវត្តហើយឬមួយក៏ temple អីអញ្ចឹងគឺសិតតែមនុស្សណែនហើយអញ្ចឹងហើយក៏យើងសម្រាប់ចិត្តថា relax នៅអូតែលដើរលេងចិត្តចិត្តនឹងមួយថ្ងៃទៀតចាំខាន់ស្អែកបានយើងទៅដើរលេងតាមទីកន្លែងផ្សេងផ្សេងអីហ្នឹងពេល
ទេចូលចុះមួយទឹកហើយអូនបាញ់ដើរនឹងក្រៅនឹងស្អិតសឹងអីស្អិតខ្លួនឥឡូវបានមកចុះទឹកស្រួលខ្លួនណាចុះហឹកអីមិនចុះបងចុះមុនអត់នេះពួកយើងចង់កំងអីញ៉ាំអីកំងទឹកកំងអីគេមកញ៉ាំនៅកន្លែងចិត្តភូលនេះក៏បានដែរគេធ្វើកំងទឹកអីផ្អែមផ្អែមដូចជាខុកតែលអីវ៉ាន់ no alcohol អីវ៉ាន់មកផឹកលេងសិនកំងខុកតែលគេបឺតអស់ហើយបាត់នឹកឃើញថនបាលីអស់បាលី20ឆ្នាំ20ឆ្នាំហ្នឹងហើយដូចថាថ្ងៃនេះពួកយើងនៅរីឡាក់នៅអូតែលហ្នឹងហើយហែលទឹកលេងគួយស្រូបយកខ្យល់អាកាសមើលពួកបារាំងស្អាតទេបាទ action គួយមើលផៅស្អាតអីស្អាតក៏អត់ទាន់ដែរព្រោះស្អាតថ្ងៃបុណ្យធំគេបុណ្យសាសនាហិណ្ឌូនោះយើងក៏ទៅណាដែរដល់ថ្ងៃខាងស្អាតបានយើងកក់ private tour private car គេឲ្យគេមកយកយើងទៅដើរលេងjust relax អត់ចង់និយាយអីទេអត់មានហែទឹកទេគឺគ្រាន់តែនៅក្នុងទឹកលេងអញ្ចឹងពួកអីហែទឹកអត់ហ៊ានទៅកន្លែងជ្រៅតែមានជ្រៅណាស់ធំធំណាស់ធំធំតែចង់និយាយថាកន្លែងនេះធំធំហើយបើទៅទៅកន្លែងនោះជ្រៅខ្លាំងអត់ទេអត់ជ្រៅទេកន្លែងនេះជ្រៅជាងគេនេះចាតែអត់ធ្វើអីណាស់ទៅមិនក៏អូនទៅមិនថានឹងអត់អីជាងដល់ដីអត់លងទេអត់ពីហែលទឹកឥឡូវដេកលើទឹកអត់មែនដេកលើទឹកទេដេកលើថ្មលើកាត់តកាត់តអូខេមានកំងអីគេនោះឥឡូវគេយកមកឆ៊ីកិនឡាប់មន់ហើយនឹងមឹកពងហៅហៅយកលងខោមករៀងយេយេ thank you អូខេអូខេ thank you โอเคอันนี้สลับมวนโป่งโอ้อันนี้มักนี่อ้าวน้องมักนึงเลยมักโป่งโอ้สลับมวนเกะอืมสลับมวนตัวน้องอันนี้ตัวน้องอ่ะอือฮึสวยสวยที่ละอันนี้คือน้อยนมโป่งจะแผ่แผ่អរយអូចាអូចាអូ before and after all in សល់មក2 3សៃឆ្អែត
ហើយមកពេលទៀតបាត់ហ្នឹងនៅអង្គុយសុកសុកកន្លែងគេបុគ្គលិកគេយកក្រែមអើយកក្រែមមកយើងហ្វ្រីឲ្យយើងញ៉ាំលេងគេដើរចែកតាមម្នាក់មួយម្នាក់មួយចឹងណោះឡងឡងនេះណា